បាទនឹងឯងសួស្តីអបរទាំងអស់គ្នាស្វាគមន៍មកកាន់ Rai From YT អូខេនឹងឯងថ្ងៃនេះគឺខ្ញុំធ្វើការលេង Rule of Survival ប៉ុន្តែមុននឹងលេងខ្ញុំសូមឆ្លើយសំណួរទៅកាន់ Bro ម្នាក់ដែលគាត់សួរខ្ញុំហីនិយាយទៅមិនមែនថាម្នាក់ឯង2 3នាក់ដែរគាត់សួរថា Why Bro ឯង copy name channel and game ចង់និយាយថាឈ្មោះ channel និងឈ្មោះ game តាម channel មួយនេះអូខេនេះគឺ Now From YouTube នឹងឯងថាខ្ញុំមិន copy តាមនឹងโอเคចម្លើយរបស់ខ្ញុំសូមឆ្លើយថាខ្ញុំជា fan របស់គាត់គឺខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តគាត់អញ្ចឹងគឺខ្ញុំអាចថាខ្ញុំយក style តាមគាត់កថាបានហ្នឹងហើយអញ្ចឹងគឺមានតែប៉ុណ្្នឹងទេចម្លើយរបស់ខ្ញុំโอเคឥឡូវមានអីច្រើនទេតោះយើងទៅពីរ៉ាមីតសម្រាប់មនុស្សโอเคលើកនេះគេលេងដួលមួយប្រោះម៉ៅហ្នឹងហើយចង់និយាយថាតំណងដែរលេង2នាក់អញ្ចឹងក៏គួរសមទាំងថាពេលខ្លះយើងជួបគេមិនសូវជាច្រើនពេកអញ្ចឹងណាមកមានតិចតួចអីអញ្ចឹងអាចស្លាប់តដៃគ្នាបានបើសិនលេង fire team ពេលខ្លះគ្រាន់តែបែកគ្នាបន្តិចហ្នឹងយើងច្រឡំគ្រាន់ថាភ្លាត់ដើរតែឯងអញ្ចឹងណាអូបែករស់ទេហ្នឹងហើយអូប្រមៅមិញមិញឃើញគេឃើញគេ kill ម្នាក់មួយម្នាក់មួយម្នាក់មួយតាមស្ដាំដៃខ្ញុំទៅឆ្វេងហ្នឹងហើយខ្ញុំរើសបាននេះមួយអូខេហ្នឹងហើយអត់ត្រូវហ្នឹងខ្ញុំសុំទោសផងបងប្អូនអរគ្នាពួកឯងខ្ញុំដាក់កាសដល់ពេលអញ្ចឹងអត់លឺសលេងហ្គេមទេលឺតែសលេងខ្ញុំនិយាយអញ្ចឹងណាខ្ញុំ sorry ផងអូខេអូអត់ត្រូវអូខេ one kill នឹងឯងនិយាយទៅពិបាកដែរពេលខ្លះខ្ញុំកាន់អាកាគេដាក់ថាអាកា47ស្អីនោះបាញ់គេអត់ត្រូវដោយសារ reload ដល់ពេលអញ្ចឹងបាទអូយកបាត់ហើយមិនថារើសមិញព្រោះម៉ៅយកបាត់ហ្នឹងហើយតែអ្វីសំខាន់យើងលេងជាក្រុមសំខាន់ក្រុមយល់ចិត្តគ្នាគឺឈ្នះហើយលេងវាពិបាកទាំងថាពេលខ្លះខ្ញុំធ្លាប់ជួបសេរីពួកហែកនៅចិត្តមែនតើណាហើយបាញ់ទៅអត់លោតសញ្ញាឲ្យដល់ពេលខ្ញុំលេងលើកខ្លះសញ្ញាក៏ភ្លឹងនៅចិត្តមែនតើយើងនៅកណ្ដាលវាសោះហ្នឹងតែលក្ខណៈថាលោតអាសញ្ញាកាភ្លើងពេលគេកោតកាន់កាភ្លើងក្បែរក្បែរយើងដូចយើងឡើងលើផ្ទះអីមិនយើងចេញសញ្ញាកាភ្លើងធំធំមកដល់ពេលយើងមិនដឹងតែនេះអត់ដល់ពេលខ្លះខ្ញុំឃើញអាខ្លះក្រាបក្នុងដីអូយអឺតក្បាលមករៀបខ្ញុំបាញ់វាលឹបចុះខ្ញុំចេះនៅតាមមើលវាតាមដល់ពេលខ្ញុំគ្រាន់តែបាយចេញវាចេញមកដាក់មកអុកងប់វាអាលេងមួយពួកហែងហ្នឹងហើយដូចបងឈ្មោះអីទៅនេះគាត់អត់ចូលចិត្តអ្នកលេងហែកហ្មងអញ្ចឹង channel ណាក៏ដោយឲ្យតែលក្ខណៈថាផុសពី game hack គឺគាត់និយាយទៅអាចថាគាត់អត់មើលហ្មងហើយក៏អត់គ្រប់ត្រ channel ហ្នឹងដែរគឺគាត់ហ្នឹងបើសិនជាឧទាហរណ៍ថារាល់ដងគាត់ធ្លាប់ subscribe channel ហ្នឹងអញ្ចឹងគ្រាន់តែគាត់ដឹងថា channel ហ្នឹងផុសពីការចែកចាយពីរបៀប hack game ប្រភេទ game online ប្រភេទ game ដែរចឹងនិយាយថាគេប្រើសមត្ថភាពលេងគឺគាត់អត់ចូលចិត្តទេបើសិនជាសេរីដូចគាត់ធ្លាប់និយាយដែរខ្ញុំចូលចិត្តមើលវីដេអូគាត់និយាយថាបើសិនជាសេរីប្រភេទ GTA 5ឬក៏អីចឹងណាពួកអីអា GTA 5អត់អនឡាញជាងលេងហែកក៏អត់អីដែរពួកអីអាហ្នឹងវាជាប្រភេទ game offline ដែលថា game អត់អនឡាញដល់ពេលចឹងវាស្រួលទេអូខេនេះខ្ញុំចូល custom mode អាកន្លែងនេះអាចចូល custom កន្លែងលេងបីតងចុចលោតអីអីហ្នឹងហ្នឹងហើយហាត់ហ្នឹងហើយពួកបងប្អូនអស់គ្នាអាចនេះបានសេរីតាមតិចនិចលេងរៀងខ្លួនពួកអីនេះខ្ញុំដាក់កន្លែងហ្នឹងពួកខ្ញុំធ្លាប់លេង CA គឺកន្លែងដៃច្អល់របស់ខ្ញុំដៃឆ្វេងរបស់ខ្ញុំហ្នឹងគឺខ្ញុំតែងតែលោតជានិចដល់ពេលអញ្ចឹងខ្ញុំដាក់កន្លែងនេះខ្ញុំដូរជាការវាយជាការបាញ់វិញអញ្ចឹងដៃមកជាហៀងខ្ញុំលោតនៅខាងស្ដាំហើយខាងនោះខ្ញុំអាចចំណេញបានបាញ់អីអញ្ចឹងណាហ្នឹងហើយគឺខ្ញុំតម្រងខ្ញុំលេងអញ្ចឹងពេលខ្លះគឺខ្ញុំដាក់ធម្មតាហ្នឹងហើយតែហ្គេមនេះវាពិបាកវារៀងយូរមែនតើហ្មងពេលខ្លះមកវីដេអូអីបើសិនជារេកອດអត់កាត់ខ្លះហ្នឹងមិនបាច់ទេមួយម៉ោងអីវាពិបាកមែនតើហ្មងហ្នឹងហើយហើយខ្ញុំចូលមើល channel របស់គាត់និយាយពីព័ត៌មានតាក់ទងនឹងអាហ្គេមរូលហ្នឹងថាចោះឈ្មោះប្រកួតចូលឈ្មោះក្នុងការប្រកួតដើម្បីបានរង្វាន់ជាទឹកប្រាក់$10,000អូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចង់មើល
និយាយទៅចង់ដឹងពីការប្រកួតនេះគេធ្វើមិនមិនចូលទៅមើល channel គាត់ទៅអូខេអូខេនេះគឺជា channel របស់គាត់ហ្នឹងហើយ channel គាត់ Mobile GMK ហ្នឹងហើយអញ្ចឹងពុកអាបងប្អូនគ្នាចង់ដឹងពីការប្រកួតគេធ្វើមិនមិនចូលមើលគាត់ទៅព្រោះអីគាត់បកស្រាយច្បាស់មែនតើបើសិនជាមានចម្ងល់អាច comment សួរគាត់ថែមបានហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេអូខេយីទៅខ្ញុំបើសិនជាខ្ញុំចេះលេងអា PUBG អីហ្នឹងក៏ខ្ញុំលេងខ្ញុំឃើញខ្ញុំចូលមើល channel របស់គាត់គាត់លេងអាហ្នឹងឡូយមែនតើមកតែខ្ញុំអត់ចេះលេងដល់ពេលអញ្ចឹងបាទហើយណាមួយយើងលេងនៅ mobile phone វាបបាលេងនៅទូរស័ព្ទហ៎បាទបើសិនជាលេងនៅកុំព្យូទ័រគឺ graphic វាស្អាតហើយលេងឡូយទៀតហ្នឹងហើយអូយស្ងាត់ឈាមហ្មងណាវ៉ាវនៅឆ្ងាយពីនេះម៉ែឡើងមកលេខ2ដាច់អ៊ីនធឺណិតបាត់ហើយកថានោះអូអត់អីទេដូចរៀង slow slow អូគាត់ slow គាត់អូខេកុំធ្វើទុកលេងដួលតែ2នាក់ផងមកធ្វើទុកទៀតចោលហើយឡើងអូខេតោះទៅបណ្ដោយអត់បាច់ចាំនិយាយច្រើនទេតម្រង់ទៅរកគេលោកមានអ្នកបាញ់មកហ្នឹងហើយអូក្លាប់ចុយមកឯណាបើកឡានលាកមកហ្នឹងហើយអីយ៉ាអណាគេបាញ់អីយ៉ាអីយ៉ាអូឃើញជួយដាក់នេះវាសិនងាប់ងាប់ងាប់អូឃើញអូអូអលីអីយ៉ាអីយ៉ាអីយ៉ាអឺហេឡូអីយ៉ាវ៉ាវកធៈធ្វើទុកអីណាទូសាប់ហើយអើយឃើញហើយនិយាយទៅសាំអីយ៉ាអូខេដូនេះលេងកាន់លេងទៅសាំមកឃើញគេបាញ់គេត្រូវទៀតផងម៉ៅលេងទាំងអស់ហ្មងមែនខ្ញុំបានមួយមែនសំខាន់លេងតែ2នាក់អូខេបានស្កបអាល្អបំផុតលើភពលោកហ្នឹងមែនស្កបមែនចូលអំលីបាត់ទ្វារឯណាដូរយំមន់វាយវិញតោះប្រូឡើងជីវិញប្រូផ្លែឲ្យមួយអត់ព្រមឡើងទៀតយីទៅតាមពិតទៅលេងពីអ្នកប្រមៅក៏នេះដែរតំណងលេងដែរព្រោះអីមិនម្ចាស់ account ប្រមៅលេងឯងបើម្ចាស់ account លេងក៏លេងខាត់ដែរអូនោះឃើញគេនោះអង្គុយប៉ុកអង្គុយមួយអង្គុយជួយមកបាំងអីណាអឺអីណាហេឡូអឺថែមួយមកអូខេបាន3 kill ហើយហ្នឹងហើយប្រហែលជាសប្តាហ៍ក្រោយអីបានខ្ញុំបានដាក់យកខោអាវយកអីពាក់ពួកអីឥឡូវផេកូនៅក្នុងអីលុយក្នុងផេកូវាអត់មានអូអូបាន idol បាត់ហើយអឺអមចំទីមានមនុស្សមានណាគេបាញ់មិញនេះណាជប់ដាក់ឈាមមួយសិនជុំកូកាមួយទៅឡើយហមមើលសិនហូតមកពីផ្ទះនោះអូយក្តៅសំដាក់ហាទៀតអូយតែពេលដាក់ចឹងទៅរេខូទៅវាលឺឆលឆលលឺខ្យល់ហ្នឹងហើយខ្ញុំសូរីទុកមុនណាអូខេ
นังเฮียงลึกชอลดีสำคัญมันพอมากกว่าจะกว่าท่านในมัดดอมนังเมียนเกโอแบบนังไอ้แม่นี่โอ้ยโอเคบักลานน้องมั้งยังยิ่งหดชิมโตมุ้งไอ้บักลานมั้งโอ้สกอบาลอ่อเด็ดโอ้คนบูนโอเคthì món này chẳng không chi lá nó chụp cái này nó kẹt nó non sồn anh đang cái hái bư hề anh này bảo bảo bư xi ngọp ấy da mà cho nó spear này chi tam tam lơ nhé tỏ về dòng khăn khinh lan kia to đánh chôm giờ mà tàu đánh lan tiên wow mau chụi đánh cái này lươn khơi nhỉ bảo lươn mau chôm bác lan này đánh ở to mà tàu vì cho khó bắt đấy kỵ mình tên mau chộp lột cho xem nơi này hello bro à tên nào vào đây khó lắm nghe mình tên này chung từ nào đó này nu ok hello ok cho thở chồm những cá pi ao những cái lỗ khẻ này khi 28 tắc mau đặt mà khó bị khó ngọt mày hờ tao những thua mà đo này ta à cho khóm spear nó xạ sọc khóm nó hờ tao gì để là tha cho hờ tới vì ăn chay nhau mà nơi ôi da đau đã ná kê nó chăm sân chăm nhung tới chui cái pi nè ok ủ từ đó là lươn mong chạy kia ok nơi nào miên nên đi khơi nhá ý chạy ra thở ok kia lấy mình khơi ai đó nhóm á còn được đá á nhưng khơi ai đó nhóm mày chui mua sân sợi phỏ mai đây cái pí ở phòng phía áp nhau mới ska để chiếp bán ai đó vậy tới ai đó nhóm nó không ăn nó miền tập pí nó bảo bán phần năng lệ mua hết do lệ mua không vậy lê nhé nâng này phỏ mai lê xuống là cái lỗ vẹn năng ban lệ mua phở ấy để khâu chắc bảo ban lệ mua vì cua xong phở ấy lên trên mỏ lịa ở ban lệ mua vậy chắc ôi bàn mở nhưng tôi lại ơi nè rồi pi hỏi á nói hả ok ót khó che phép trong máu ô từ máu tiếc đã cầu ca môi dân tò máu láng chim to ấy chộp nhưng tôi lại chèm ơi ấy chộp do cầu ca mới phát ra nhỉ nè đáo ok tỏ trên nhầm na sùng khán phó đây ok nâng ai phỏ máy bà khơi anh kê phép nhầm phong hồi lốt cho bánh môn á cái là dương khơi anh kê vì buôn cả liệt đông thơm môi chạp ở rộm bị khóa dương chông mà tốt tờ dương bị khói dựa ở liệt tơ cái đá đó đã mẹp nữa cái đá xe bây giặt á nó là nhầm sô riêu nè bộ ấy nhầm đạn gần hai là những tớ vì lừ lò ui drop nó một thằng bạch tơ viên sao qua nãy cái đạn ngõm tớ bắt đầu đó khai sĩ drop bên đằng sau giờ hỏi nhá pi sma bắn nhảy to to mà lốt cho môn ba đấy hey lốt cho vũ anh phong phải bắt chạp vào đó mình chồm bỏ hòm tao lên đựa cái đựa chồm tớ nhầm ca pi ấy ý là phong thờ tiệt cái bác lan mau ơi, hờ lươn. Ok, to tam ban dương. Hero ấy. Trời mà ban trời mà là trời ạ. Tớ muốn. Trời. Một băng một ấy nè. Sam mà chứ. Lịa vào đây.
កុំកុំបាំងហើយកុំបាំងមុខខ្ញុំបាញ់គេមួយជប់គេណាគេសាមកអីណាអឺអឺរេមកជួយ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 ឆ្លើយមែនអីយ៉ាអត់ឃើញក្តាមឈួតស្រក់ទឹកភ្នែកមែនអូចោលខ្ញុំដាក់ធ្វើទុកឯងទូរស័ព្ទធ្វើទុកឯងធ្វើទុកឯងឃើញគេធ្វើទុកឯងធ្វើទុកបាទលាបាញ់គេអត់ត្រូវឯងឃើញណាឃើញអត់ឃើញអត់ឃើញអត់អត់ត្រូវទេសាំអឺធ្វើទុកអូខេមិញវាវាធ្វើទុកពេកដាច់បាត់ហីឡើងសាសាថ្មីហីតោះនឹងហីអូយសាំមកអាឃើញគេអញ្ចឹងតែសំខាន់អាពីរអ្នកមិញវានៅផ្ទះណាមិញតែមុខហីតែមុខមែនអូខេអឺមិនបាញ់និយាយច្រើនដោះហ៎គីឡូឃើញបានបាញ់ចែកគ្នាស៊ីព្រោះមកប្រយ័ត្នប្រយ័ត្នមែនតើណាព្រោះអីនៅម្ដុំហ្នឹងមានគេអេហេឡូហេឡូអូប្រូចេញមកបាញ់មួយស្មើទូរស័ព្ទខ្ញុំអឺអូណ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 ូអាដាក់ឯងបាញ់ឯងឯណាអឺសាំចោមចោមចោមចិត្តអស់ឈាមហើយការពីអងការពីអងដាក់ឈាមមួយសិនអូសាំមកជប់ជប់ខ្ញុំដាក់ឈាមមួយសិនទៅជួយលើហើយកូកាមួយឯងបាច់ឯងខ្លួនឃើញឃើញឃើញនៅដាក់ដាក់ដាក់ក្នុងមួយសិនណាចាំចាំវារត់ចេញពីផ្ទះចិត្តឯងចិត្តឯងអូរត់ឯងរត់ឯងណាគង់វារត់ឯងស្រូនដេញវាវារត់ឯងអត់ងាប់ឲ្យខ្ញុំឡើយងាប់ឡើយងាប់ឡើយអីមិនត្រូវអូខេឈាមវាចិត្តដាច់ហើយអូសំខាន់នៅមុខមានទៀតឯងមិញនៅមុខអុយបើនៅមុខមានការការពីងអីរត់រត់ចូលស្រូនអីនៅសល់ទូចឹងអាពឹសនោះស៊ីលឿនណាគ្មានមនុស្សទេមិនគប់ទៅទេអឺសាំមកមើលមើលមើលផ្លូវក្រោយខ្ញុំខ្ញុំមើលទៅអាប៉ែកនោះគីឡូវិនៅឯងមើលការការពីងអត់មានទេហេឡូហេឡូហេឡូអីទីងតាទីងតាទីងតាអូខេចូលមួយលឿនចុះយ៉ាបើម៉ៅនោះស្រួលមកអត់ជានិយាយទៅទូចមែនតើនៅម្ដុំផ្ទះហ្នឹងហ្មងផ្ទះហាផ្ទះ3ជាន់ហ្នឹងចឹងប្រយ័ត្នប្រយ័ត្នមែនតើនៅសល់7អ្នកចឹងមែនគេសល់5អ្នកយើងនៅសល់2អ្នកអូខេ7ចឹងប្រហែលជានៅសល់3 4ធីមទៀតមួយធីមវា2អ្នកចឹងអានោះអូបែបអានោះតកមួយអានោះគ្នាវាងាប់ចោលមួយចឹងណាហ្នឹងហើយព្រោះម៉ៃបើឃើញគេប្រាប់ខ្ញុំហ្មងចាំខ្ញុំទៅជួយគីឡូងាប់តែឯងសល់តែខ្ញុំមួយយ៉ាត់តោះរត់រត់ចូលផ្ទះហ្នឹងហ្មងអីរត់មកអីពឹសមកហើយណតោះរត់មកតោះអឺរត់ទៅមុនយើងរត់ទៅមុនឯងទៀតវើយនៅសំប៉ុលដែរអូយ៉ាពីណាបើកឡានមកយើ NENE មានគេបើកឡានមកមើលតាមតាមផ្ទះនេះសិនគេលោមានបាក់យ៉ាងគេពួកអានៅផ្ទះហ្នឹងតាមើលសិនអីយ៉ាមានមនុស្សមានមនុស្សមានមនុស្សក្នុងហ្នឹងប្រយ័ត្ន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 ក្នុងហ្នឹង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 ជួយជួយជួយបើកទ្វារមួយសិនបើកទ្វារបើកទ្វារណែណែណែអេហេឡូអេអេបោកក្រោយមកបោកក្រោយអូខេបើកទ្វារចាំមើលបើកទ្វារបើកទ្វារណែអូបើកដែរជួយយកខោ500ខ្ទេចមកខ្ញុំទុកអូ
នោះសល់អូ2ស្មើតាអឺ2ស្មើមិនដែលឈ្នះមិនទេ2ស្មើសោះកុំប៊ូមកុំប៊ូមចូលខ្ញុំអត់មានហ្នឹងកុំប៊ូមទៅអាទៀះហ្នឹងអាទៀះខាងឆ្វេងដៃហ្នឹងហើយខ្ញុំមើលអាទៀះ3ជាន់ហ្នឹងអាទៀះ3ជាន់ហ្នឹងគប់ហើយអាទៀះនេះអាទៀះ3ជាន់នេះបើមានខ្ញុំគប់ចូលដែរតែអត់មានប៊ូមចូលមកឃើញគេហងបាក់មែនតើហ្មងពីស្មើអញ្ចឹងអើយដល់វាក់បុកពោះហ្នឹងបុកបឹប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 ពីណាយល់អារម្មណ៍ហ្នឹងអីយ៉ាគ្នាយើងអគប់ហ្នឹងស្មានតែគេមិញតែមកគ្នាយើងសោះខ្ញុំមានដែរប៊ូមផ្សែងយកទៅក្នុងឈុលផ្សែងទ្រពពេញផ្ទះអីយ៉ាសង្ស័យនៅផ្ទះហ្នឹងមកអាផ្ទះខាងឆ្វេងដៃនេះអីចុយមកគឺកប់ប៊ូមអើងាប់បារអញអើយគ្នាឯងអ្នកកប់ហើយព្រមម៉ៅអើយកាត់ថៃហ្នឹងបើអ៊ួយពេលបើអ៊ួយកុំអត់ចូលអញអើយស្រូនទូចមែនតើណាអាអស់ឈាមខ្ញុំបាក់ណាចូលមកគេលេងអូនោះគេអើដាក់ថែងក្រោយមួយកំភៃកំភៃលោតអា2អ្នកហ្នឹងឯងដូចកតុកមិញហត់ពួនឯងហត់ពួនធៀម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 បើធៀមធៀមអូខេរងចាំបងវេតមីវេតមីប្រូអូខេដាក់មកជួយដោនមួយបាត់អឺអឺចិត្តងប់កុំដល់គិតនៅសោះមួយទៀតដាក់ថែងក្រោយមួយមកអូខេអូខេឃើញហេឡូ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 Hello okay អូណងៃឥឡូវនេះគឺឈ្នះហើយអញ្ចឹងវីដេអូនេះក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងទេពួកម៉ែបងប្អូនអរគ្នាអូខេជម្រាបលាជួបគ្នាវីដេអូក្រោយអូខេ goodbye